រឿងម៉ែមួយចាស់2018 2018កូនរឿងនឹងមានគ្រប់រសជាតិកូនអើមានអានេះខ្ញុំលើកបន្តិចទៅណាលើកបន្តិចទេថាមិនមែនជ្រៀតជ្រែករឿងរបស់បងប្អូនគេឬក៏រឿង admin ផ្សេងទេតែអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ស្ដាប់រឿងរបៀបចូលព្រៃសឹកអាគមក្នុងព្រៃអ្នកទាំងអស់គ្នាប្រហែលធ្លាប់ស្ដាប់របស់ channel របស់បងប្អូនប្រុសម្នាក់ឯងតែក៏អ្នកទាំងអស់គ្នាធ្លាប់ស្គាល់គាត់ច្បាស់គ្រប់គ្នាស្គាល់គាត់ច្បាស់អញ្ចឹងសាច់រឿងដែលនៅក្នុងព្រៃវាអត់មានអីច្រើនទេកូនវាដូចតែរឿងគាត់ធ្លាប់និទានកន្លងមកដែរទេអញ្ចឹងណាតែគាត់ថាអើរឿងជីវិតរបស់ម៉ែម៉ែជួបរឿងពិសេសជាងហ្នឹងបន្តិចទៅរឿងអន់ជាងហ្នឹងបន្តិចទៅវាអញ្ចឹងឯងកូនតែប៉ុណ្្នឹងឯងធម្មតាកូនសត្វនៅក្នុងព្រៃថ្ងៃហ្នឹងនិយាយរឿងដែលជួបនៅសត្វនៅក្នុងព្រៃវាមិនមែនខ្លាយកូនវាជាសត្វកបីសត្វខ្ទីងអាហ្នឹងរឿងរបស់ម៉ែផ្ទាល់ណារឿងនៅក្នុងឆ្នាំ2018កាលហ្នឹងម៉ែជួបជាមួយនឹងរឿងបងប្អូនជនជាតិដើមភាគតិចឬបងប្អូនភាគតិចហើយព្រៃដែលជួបហ្នឹងគឺព្រៃកៅសីមាខេត្តមណ្ឌលគិរីណាតោះនេះខេត្តមណ្ឌលគិរីមើលខ្ញុំចង់ដឹងបងប្អូន share ខ្ញុំបានច្រើនអត់ជុំហ្នឹង share ខ្ញុំបានច្រើនទេខ្ញុំនៅម៉ោង2ហ៎បាល់ម៉ោង2ថ្ងៃហ្នឹងអូខេអញ្ចឹងរឿងរបស់យើងរឿងមួយយប់នៅក្នុងព្រៃរឿងនេះបញ្ជាក់បន្តិចទាំងអស់គ្នាមានតួអង្គច្រើនណាស់ក្នុងហ្នឹងហើយខ្ញុំសូមអនុញ្ញាតនៅក្នុងការលើកឈ្មោះគាត់ផ្ដើមសាច់រឿងដំបូងអ្នកទាំងអស់គ្នាចេះខ្ញុំជាអ្នករស់នៅក្នុងខេត្តមណ្ឌលគិរីតែស្រុកកំណើតខ្ញុំអ្នកកើតនៅភ្នំពេញណាតែគាត់ថាផ្ទះខ្ញុំម៉ាក់ខ្ញុំគាត់នាំគ្នាទៅនៅមណ្ឌលគិរីណាស្រុកមេប៉ៃស្រុកពេជ្រដាភូមិមេប៉ៃខេត្តមណ្ឌលគិរីចូលពីក្រុងសែនមនោរម្យ32គីឡូដីរឿងនេះចេះអ្នកទាំងអស់គ្នាកាលហ្នឹងខ្ញុំទៅនៅមណ្ឌលគិរីហ្នឹងតាំងពី2013តែខ្ញុំទៅមណ្ឌលគិរីទៅនៅមណ្ឌលគិរី2013 2014កាលហ្នឹងខ្ញុំទៅនៅនឹងមួយរយៈធំប្រវត្តិដែលខ្ញុំទៅនៅនឹងបានមួយរយៈធំខ្ញុំក៏ស្គាល់មិត្តភ័ក្តិជនជាតិដើមភាគតិចនេះខ្ញុំស្គាល់ពូម៉ាក់ដែលគាត់ជាជនជាតិដើមភាគតិចគាត់ឈ្មោះជឿនណាជឿនហ្នឹងគាត់គឺជនជាតិហ្មងគាត់ជាអ្នកជាជនជាតិហ្មងណាទាំងអស់នេះហើយគាត់និយាយខ្មែរអត់សូវច្បាស់ហើយកាលហ្នឹងជឿនពូម៉ាក់ខ្ញុំហ្នឹងមិត្តភ័ក្តិខ្ញុំហ្នឹងគាត់ហ្នឹងអ្នកអាសាចូលព្រៃតែរឿងដែលគាត់ចូលព្រៃខ្ញុំសូមអត់និយាយទេណាបងប្អូនគាត់ចូលព្រៃគាត់ធ្វើអីនៅរឿងរបស់គាត់ខ្ញុំអត់និយាយទេជឿនគាត់ធ្លាប់បបួលខ្ញុំទៅព្រៃច្រើនណាស់ក្នុងហ្នឹងគាត់ធ្លាប់បបួលខ្ញុំទៅព្រៃតងបបួលខ្ញុំទៅព្រៃតងបបួលខ្ញុំទៅស្អីគេថ្មលយគាត់បបួលខ្ញុំធ្លាប់ទៅចង់ខ្នើតបបួលទៅអូតេបបួលទៅអីចឹងណាធ្លាប់និយាយរួមគាត់បបួលច្រើនណាបើនិយាយទៅតែខ្ញុំអត់ដែរទៅទេខ្ញុំអត់ដែរទៅទេហើយរឿងព្រៃកែសមាហ្នឹងក៏ធ្លាប់បបួលខ្ញុំ2ដងក៏ខ្ញុំអត់ដែរទៅដែរខ្ញុំអត់ដែរទៅទេព្រោះអីខ្ញុំវាមិនមែនជាអ្នកដែលស្តាស់រឿងការដើរព្រៃប្រហែលនេះខ្ញុំអត់សូវស្តាស់រឿងហ្នឹងអញ្ចឹងតើតើបងប្អូនជនជាតិបានគេដឹងច្បាស់តែលើកហ្នឹងជឿនគាត់បបួលខ្ញុំទៅខ្ញុំក៏ព្រមទៅជាមួយគាត់តែគាត់និយាយថាទៅតែមួយយប់ទេហ្នឹងណាហើយខ្ញុំក៏សួរថាជឿនឯងទៅជាមួយណាគេខ្លះអញ្ចឹងណាជឿនហ្នឹងគាត់ទៅជាមួយនឹងពូគាត់2នាក់គាត់ទៅមានពូគាត់2នាក់ហើយបងប្អូនអ៊ីស្លាមហ្នឹងម្នាក់ទៀតឈ្មោះទីណាហ្នឹងម្នាក់ឈ្មោះទីណាហ្នឹងជាមួយខ្ញុំអត់ស្គាល់ទេខ្ញុំអត់ស្គាល់ទីណាហ្នឹងអ្នករស់នៅភូមិចាមភូមិអ៊ីស្លាមដែរគាត់នៅខាងបច្រីដែរតែគាត់នៅខាងវិហារចាមតែខ្ញុំអត់ស្គាល់ទីណាហ្នឹងឯងខ្ញុំស្គាល់តែពូម៉ាក់ខ្ញុំម្នាក់ឈ្មោះជឿនហ្នឹងដល់ថ្ងៃដែលពួកគាត់បបួលគ្នាទៅខ្ញុំអត់បានដឹងរឿងឲ្យពួកគាត់អត់ប្រាប់ខ្ញុំទេថាពូគាត់ហ្នឹងទៅព្រៃទៅធ្វើអីឬក៏ទៅយកអីគឺអត់ប្រាប់ទេជឿនគាត់ប្រាប់ខ្ញុំថាទៅលេងកែសមាអត់ទៅលេងកែសមាទៅបាញ់មន់ព្រៃហើយមន់ព្រៃទូចទូចទេមន់ព្រៃហ្នឹងទូចទូចខ្ញុំនឹកឃើញថាអាទៅបាញ់មន់ព្រៃទៅអីរអាលោកព្រៃអីស៊ីទៅដងអាក៏ទៅមួយពួកគាត់ហើយមែនពូរបស់ជឿនណាពូរបស់មិត្តភក្តិខ្ញុំ2នាក់ហ្នឹងលោកពូទាំងពីរហ្នឹងណា អូនឯងជល់កែវភ្នែករបស់គាត់ណាមានពូម្នាក់ខ្ញុំអត់ស្គាល់ឈ្មោះគាត់ទេហើយជឿនគាត់និយាយភាសាជនជាតិជាមួយនឹងពូគាត់តែពូគាត់ពីរនាក់នោះមានម្នាក់កែវភ្នែកគាត់សាហាវហ្មងកែវភ្នែកគាត់ណាខ្ញុំធ្វើត្រាប់ឲ្យមើលភ្នែកគាត់ណាឧទាហរណ៍ថាខ្ញុំកំពុងអង្គុយនិយាយជុំគ្នាជាមួយពួកគាត់អញ្ចឹងភ្នែកគាត់គាត់ស្រឡឹងមើលយើងចេះភ្នែកគាត់ណាគាត់ស្រឡឹងមើលគាត់ស្រឡឹងចេះគាត់ស្រឡឹងមើលយើងហើយគាត់បិទแล้วគាត់និយាយតកែវភ្នែកគាត់ស្រឡឹងយើងដូចរបៀបដូចថាយើងហ្នឹងមិនដល់គាត់តែមិនតែចិត្តល្អចិត្តល្អហ្មងស្រាប់តែពួកខ្ញុំទៅណានាំនេះជិះម៉ូតូទៅហើយម៉ូតូវាមិនមែនជិះដូចម៉ូតូនិចម៉ូតូ Scoopy ទុកអីណាអាម៉ូតូដឹកឈើឯងជិះចង់តបៅគូអានោះវាដែកនោះអុកញាច់ញាច់ដែរឯងចង់តបៅគូស្មាទោសដល់តែពេលជិះទៅឆ្លងកាត់ចេញពីបជ្រៃមកដល់ក្រុងសែនមនោរមណាពូរបស់គាត់ហ្នឹងក៏ចូលទិញបរិយទិញអីដើម្បីយកទៅជក់នៅព្រៃចឹងណាគាត់ចូលទិញបរិយទិញអីចឹងទៅរហូតដល់ពួកខ្ញុំបន្តដំណើរទៅដល់ព្រៃកែវសមាអ្នកដែលធ្លាប់ឆ្លងកាត់ទឹកដីព្រៃកែវសមាអ្នកទាំងអស់គ្នាដឹងច្បាស់អំពីព្រៃហ្នឹងហើយអ្នកទាំងអស់គ្នាស្គាល់ថាព្រៃហ្នឹងក្រាស់ប៉ុណ្ណាអ្នកដែលធ្លាប់ឆ្លងកាត់ព្រៃកែវសមាដឹងច្បាស់ហ្មងណានៅពេលដែលពួកខ្ញុំទៅដល់ព្រៃភ្លាមទៅដល់ភ្លាមណាពួកគាត់ទុកម៉ូតូចោលព្រោះស្រុកហ្នឹងគេអត់លួចទេកូនស្រុកហ្នឹងមានចោលលួចទេគាត់ទុកម៉ូតូចោលម៉ូតូ3 4គ្រឿងណាតែសេរីម៉ូតូអត់មានក្អាកទេទុកម៉ូតូចោលនឹងក្រៅតែមុននឹងគាត់ចូលជឿនជាមួយនឹងពូរបស់គាត់ពីរនាក់ខ្ញុំអត់ដឹងថាកិច្ចពិធីដែលគាត់សុំកម្មាទោសព្រៃឬរបៀបហ្នឹងខ្ញុំអត់ដឹងទេតែខ្ញុំចាប់អារម្មណ៍ត្រង់ថាពេលដែលពូរបស់គាត់មុននឹងចូលព្រៃពូរបស់គាត់អង្គុយនៅចិញ្ចើមខ្នល់ឬក៏អាមាត់ព្រៃហ្នឹងណាគាត់អង្គុយនៅកន្លែងហ្នឹងពេលដែលគាត់អង្គុយហើយគាត់តម្លាក់សัตว์មកដុំសัตว์ឆៅសัตว์ឆៅខ្ញុំមិនដឹងថាសัตว์ហ្នឹងសัตว์ប្រពេសัตว์គោសัตว์ជ្រូកឬក៏សัตว์កបីសัตว์មិនដឹងទេតែខ្ញុំដឹងថាគាត់យកសัตว์មកដុំចេញពីថង់របស់គាត់ហ្នឹងមកគាត់ដាក់សัตว์មកដុំហើយគាត់អុជធូបមកដើមគាត់ស្រូចស្រាពីលើសัตว์ហ្នឹងទើបពួកគាត់នាំគ្នាចូលព្រៃហើយរបៀបការដើរព្រៃរបស់ពួកគាត់ណាខុសពីរបៀបដែលខ្ញុំធ្លាប់នៅសរិទ្ធខុសគ្នាឆ្ងាយហ្មងពេលដែលខ្ញុំដើរចូលទៅក្នុងព្រៃជឿនគាត់ដើរក្រោយខ្នងខ្ញុំពូរបស់គាត់ពីរនាក់ដើរពីមុខដោយសារគាត់ស្គាល់ផ្លូវគាត់ស្គាល់ទីតាំងគាត់ដើរមុនអត់ខុសទេរឿងគាត់គាត់ដើរមុនខ្ញុំដើរបន្ទាប់ពីពូគាត់ឲ្យបានជឿនជឿនឲ្យបានទីណាហើយនឹងមានម្នាក់ទៀតក៏ខ្ញុំអត់ស្គាល់ដែរដែលទៅនឹងគ្នាបាននិយាយទៅថា5 6នាក់ដែលទៅហ្នឹងណានៅពេលដែលពូរបស់គាត់ដើរចូលទៅក្នុងព្រៃល្បាក់ខ្ទង់ម៉ោងពេលហ្នឹងម៉ោង2ជាង3ហ៎កូនម៉ោង2ជាង3ល្ងាចទេណាតែមេឃយើងចូលព្រៃទៅវាល្ងិតវាដូចយប់អញ្ចឹងណាកូនគាត់ដើរវាពូគាត់ម្នាក់ហ្នឹងដើរវាដើរវាដូចថាវាត្រែងវាអីវាបលាវាអីចឹងណាវាពូគាត់ហ្នឹងក៏ឈប់ពូគាត់ណាឈប់ឈប់រួចគាត់ប្រាប់ទៅជឿនណាគាត់ប្រាប់ទៅជឿនថាឲ្យជឿនហ្នឹងប្រាប់ពួកខ្ញុំថាកន្លែងដែលគាត់ឈប់ហ្នឹងគឺកន្លែងដែលពួកគាត់ដូចថាពេលដែលគាត់មកវិញគាត់សម្រាប់នៅហ្នឹងអញ្ចឹងគាត់ថាបើវែងគ្នាអីមកកន្លែងហ្នឹងវិញមកអញ្ចឹងណាហើយកន្លែងហ្នឹងក៏អត់ទាន់មានព្រៃអីស្ដុកណាស់ណាដែរកូនអត់ទាន់មានព្រៃអីស្ដុកទេជុំវិញហ្នឹងវារៀងតលាយតលាយដែរវា clean ដែរទេកន្លែងហ្នឹងណាទើបគាត់បន្តដំណើរទៅមុខពេលដែលគាត់បន្តដំណើរទៅមុខពូរបស់គាត់ហ្នឹងក៏របៀបដូចថាពេលដែលគាត់អត់ទាន់ចូលព្រៃគាត់អត់ទាន់សូវនិយាយមួយយើងទេតែពេលដែលចូលដល់ក្នុងព្រៃគាត់ចាប់ផ្ដើមនិយាយជាមួយយើងគាត់របៀបចាប់ផ្ដើមស្និទ្ធស្នាលជាមួយយើងណាគាត់ក៏និយាយថាគាត់ឮក្មួយគាត់ជឿនហ្នឹងប្រាប់គាត់ថាអូនឯងហ្នឹងចេះដែរចេះអាគមចេះអីចឹងណាមែនជនជាតិបកែធ្វើភ្លឺហ្មងស្មាតទោសខ្ញុំសុំទោសបងប្អូនជនជាតិដើមភាគតិចគាត់បកែធ្វើល្ងងហ្មងគាត់សួរខ្ញុំថាគាត់ហ្នឹងឮក្មួយគាត់ជឿនហ្នឹងប្រាប់ថាអូនឯងចេះអាគមហ៎យើងក៏ប្រាប់គាត់វិញថាមិនចេះប្រហែលទេពូខ្ញុំចេះតិចតួចចេះតិចតួចស្រួយស្ដើងណាយើងនិយាយចឹងណាគាត់ក៏ប្រាប់ថាបើចេះតិចតួចបរៀនគាត់ផងព្រោះអីគាត់ចូលព្រៃនេះគាត់អត់មានអីទាំងអស់គាត់ទលងមូលហ្មងអ្នកទាំងអស់នេះជឿអត់មនុស្សចូលព្រៃចង់ស្មាតទោសចង់ងាប់ទៅវិញវាមិនដែរមនុស្សអត់ចេះស្អីតែគាត់ប្រាប់យើងថាគាត់អត់ចេះទេគាត់ឲ្យយើងនឹងបរៀនគាត់មួយមេពីរមេគាត់សុំមែនខ្ញុំក៏ពេលហ្នឹងខ្ញុំនឹកឃើញថាគាត់សុំហើយទោះគាត់ចេះក៏ដោយមិនចេះក៏ដោយបើគាត់ហាមាត់សុំយើងហើយយើងក៏លោកពូខ្ញុំជូនបល័យលោកពូមួយចាស់បល័យហ្នឹងបល័យជ័យយោសម្ដេចឪនមោតាសៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈគ្រប់អនុមោវន្តុពុទ្ធាំពុទ្ធោនគុំប្រពោធិជ័យយោសម្ដេចឪគាត់ខ្មងសត្រូវចេញទៅវិនិច្ឆ័យសន្តិអសេសតោខ្ញុំបរៀនគាត់សូត្រណាគាត់ក៏ចេះតែទិញទិញសូត្រតាមខ្ញុំផងគាត់ទិញផងអញ្ចឹងពួកយើងក៏ពួកខ្ញុំទាំងអស់គ្នាជជែកលេងជាមួយគាត់ពីនេះពីនោះពីនេះពីនេះរហូតដល់កន្លែងតែគាត់ដូចថាដល់ទីតាំងគាត់។ ទៅដល់កន្លែងទីតាំងតោះគ្នាភ្នែករបស់ខ្ញុំនៅកញ្ចឹងកភ្នែករបស់ខ្ញុំនៅកញ្ចឹងកម៉ែចង់ស្លោអាចស្មាតោស្មាតោភ្នែកខ្ញុំចង់នៅកញ្ចឹងកគ្រាន់តែទៅដល់កន្លែងទីតាំងគាត់ភ្លាមណាពូពូគាត់ដូចគាត់ថាគាត់ស្តាស់ហើយគាត់អត់មានអីដែលត្រូវខ្លាចត្រូវចាប់អារម្មណ៍ជាមួយរឿងអញ្ចឹងទេយល់ទេគាត់អត់ត្រូវចាប់អារម្មណ៍រឿងអញ្ចឹងទេគាត់ធ្វើរំភើយយើងគ្រាន់តែដល់ភ្លាមកន្លែងដែលខ្ញុំកលេចទៅឃើញមុនដំបូងគេបំផុតនៅហ្នឹងឯគេខ្ញុំឃើញកនូកកនូកកនូកដូចស្លឹកឈើយើងពូនឡើងអញ្ចឹងទៅថាយកបោះបោះទៅផ្ដុំឡើងលើគ្នាអញ្ចឹងណាតែនៅកនូកហ្នឹងណានៅកន្លែងកនូកហ្នឹងមានក្បាលសត្វក្បាលសត្វក្រុងឆ្អឹងក្បាលសត្វនៅហ្នឹងខ្ញុំឃើញពូគាត់ទៅដល់ហ្នឹងចាក់ទឹកច្រូចខ្ញុំគួយអង្គុយគិតក្នុងចិត្តអង្គុយគិតគេអ្នកចូលព្រៃគេស្តាស់រឿងដើមព្រៃហើយគេចូលមកគេមានគ្រឿងលំដាប់របស់គេយកមកទៀតអញ្ចឹងគិតថាមកនេះប្រហែលជាមិនមែនមករោសัตว์អីទេមើលទៅប្រហែលជាមិនមែនទេមើលទៅអញ្ចឹងណាគាត់ក៏ផ្ដាំពួកខ្ញុំគាត់ងាកមកគាត់ផ្ដាំថាឲ្យពួកខ្ញុំនៅហ្នឹងហើយឲ្យនៅហ្នឹងហើយអញ្ចឹងណាពួកខ្ញុំអត់មានកាច់ធ្នាក់អីដេកទេបងប្អូនអត់មានកាច់ធ្នាក់ទេណាគាត់ផ្ដាំពួកខ្ញុំឲ្យនៅហ្នឹងហើយគាត់ទៅរកបាញ់សត្វអីស៊ីស្មាតោគាត់ទៅរកបាញ់សត្វឲ្យគាត់ទៅបាញ់មន់ព្រៃឲ្យគាត់ទៅតែ2នាក់ឯងគ្នាខ្ញុំ4នាក់នៅនេះគ្នាខ្ញុំ4នាក់នៅនេះអត់ទៅទេអញ្ចឹងខ្ញុំក៏អត់ដឹងតលៀបតលាប់របស់ពួកគាត់ដែលនៅក្នុងព្រៃរបៀបមិនខ្ញុំអត់ដឹងកាលហ្នឹងខ្ញុំអត់ដឹងមែនជឿនគាត់ឡើងយករឹងទៅចងគាត់យករឹងណាគាត់ចងពីដើមឈើមួយទៅដើមឈើមួយតែរឹងរបស់គាត់មិនមែនចងដូចពួកយើងទៀបទៀបទេណគាត់ចងស្មាតោសឹងថា3កម្ពស់មនុស្សគាត់ចងរឹង3កម្ពស់មនុស្សហ៎គាត់អត់កាច់ធ្នាក់ទេតែគាត់ចងរឹងទេគាត់ចងរឹងខ្ពស់ខ្ពស់គាត់ឲ្យហុចរឹងឲ្យគាត់ខ្ញុំក៏ហុចរឹងទៅគាត់ចងរឹងសងខាង3 4រឹងជុំគ្នាឡើយហ្នឹងអញ្ចឹងណាជុំរួចធម្មតាទេដើរមកឆ្ងាយឃ្លានបាយកូនឃ្លានបាយឃ្លានបាយគេមានបាយបាយគេមានអាកត្រកដាក់ពីក្រោយគេដាក់បាយមកមួយឆ្នាំងដាក់មកផ្លឹកឆ្នាំងលើហ្មងហើយកូនចូលព្រៃគេមិនដែលយកបាយទៅហឹកហាក់អីកូនអានេះសំដីអ្នកព្រៃអ្នកព្រៃថាពេលដែលចូលព្រៃគេមិនដែលយកបាយបបហូហីទេគេយកតែមួយចំអែតមួយពេលទេគេយកចូលបើយើងចូលទៅដេកមួយយប់យកតែមួយពេលបានត្រឡប់គេអញ្ចឹងទៅដល់ភ្លាមហ្នឹងហើយជឿនគាត់ដួសបាយគាត់ដួសបាយពួកខ្ញុំហូបមុនពួកមានត្រីងៀតមានត្រីងៀតហើយមានមន់ប្រឡាក់អញ្ចឹងគាត់ដួសបាយពួកខ្ញុំហូបមុនតែជឿនគាត់ហូបទេគាត់ចាំពូគាត់គាត់ចាំពូគាត់ណាពួកខ្ញុំអាចកាន់បាយមួយកតោមួយកតោម្នាក់ប៉ុន្តែកតោខៀវខៀវមួយកតោមួយកតោម្នាក់ខ្ញុំអង្គុយហូបបាយអង្គុយហូបបាយជឿនគាត់និយាយថាចេះគាត់ហៅខ្ញុំណាសំទោសជឿនគាត់ហៅខ្ញុំរននេះរនចាំមើលយប់ហ្នឹងណាពូគាត់បាញ់សត្វគាត់បាញ់ដៃត្រង់ណានិយាយចឹងណា1 2 3ខ្ញុំនិយាយលេងមួយគាត់និយាយលេងមួយគាត់ណា1 2 3 4 5 1 2 3 4 5និយាយចាប់ជឿនណាគាត់ឯងជឿនណាគាត់តែនិយាយចាប់ជាមួយខ្ញុំណាជឿនឡើងទៅលើរឹងគាត់ឡើងទៅសងំនៅលើរឹងណាគាត់ឡើងទៅដូចគាត់ឡើងទៅដេកចឹងដូចគាត់អត់រវល់មួយពួកខ្ញុំថាពួកគាត់ចំណូលថ្មីគាត់មិនដែលដើរព្រៃត្រូវតែនៅក្បែរគាត់អីការពេលខ្ញុំអត់ទេជឿនឡើងទៅលើហ្មងពេលដែលជឿនឡើងទៅលើរួចជឿនបាត់ប្រហែលជាលើខ្វះកូនថា20នាទីចាស់ថា20នាទីទៅចាស់ជឿនគាត់ឲ្យពួកខ្ញុំតោងដើមឈើហ្នឹងឡើងមកលើរឹងមកឡើងមកលើមកចាំពូគាត់មកចាំចុះចាំពូគាត់មកចាំចុះពីព្រៃពីមាត់ព្រៃដើរចូលមកក្នុងព្រៃចិត្ត1ម៉ោង40នាទីចូលមកដល់កន្លែងហ្នឹងណា40នាទីលបាក់ចូលខ្ទង់ម៉ោង4:75សំនឹងពូគាត់តំណមកដល់ទៀតម៉ោង6ជាង6ជាងពូគាត់មកដល់ពូគាត់មកដល់ណាកាលនេះខ្ញុំទាញទូរស័ព្ទខ្ញុំទាញទូរស័ព្ទខ្ញុំលេងចេះចូលព្រៃវាអត់សេវាដល់ពេលអត់សេវាខ្ញុំថតមុខខ្ញុំចេះខ្ញុំថតលឿនរឹងក្នុងរឹងខ្ញុំយកមុខខ្ញុំថតចេះខ្ញុំមើលចេះអញ្ចឹងណាជឿនថាកុំឲ្យមានរូបតែខ្ញុំអត់ដឹងថាតលៀមត្រឡប់មិនខ្ញុំអត់ដឹងទេកុំឲ្យមានរូបខ្ញុំក៏អត់មាត់ទៅពូគាត់មកពូគាត់មកឃើញមានមន់2មែនមន់ប៉ុណ្ណឹង2យកមកយកមកគាត់ហៅជឿនទៅចុះជឿនក៏ចុះតែជឿនអត់ឲ្យពួកខ្ញុំចុះជឿនណាអត់ឲ្យពួកខ្ញុំចុះដល់ពេលចឹងពួកខ្ញុំក៏អត់ចុះដែរពូគាត់ក៏សួរហូបបាយនៅពួកខ្ញុំប្រតែហូបបាយហើយជឿនចុះទៅដល់ក្រោមគាត់ហូបបាយហូបបាយជាមួយពូគាត់នៅនឹងហូបបាយមួយពូគាត់ខ្ញុំក៏អត់មកតែខ្ញុំរៀងងួយដេកដែរវាមិនដេកទេគាត់ថាយើងសងំនៅក្នុងរឹងអញ្ចឹងណាសងំនៅក្នុងរឹងតែនិយាយពីរឿងទឹកអង្សើមម៉ែទឹកអង្សើមដូចទឹកអង្សើមដូចអាលឹមឡើងចង់ជោគជោគ ចង់ជោគនេះចង់ជោគរឹងណាខ្ញុំមើលទៅក្រោមឃើញពួកគាត់អង្គុយហូបបាយណាអង្គុយហូបបាយបានពូគាត់ហៅពួកខ្ញុំចុះពេលដែលពួកគាត់ហៅខ្ញុំចុះពួកខ្ញុំចុះទៅអង្គុយជុំគ្នាអញ្ចឹងកូនប្រកាត់ភ្លើងណាអង្គុយជុំគ្នាអញ្ចឹងគាត់អូយខ្ញុំនិយាយមែនអ្នកព្រៃមាត់ឆៅមែនកូនអ្នកព្រៃមាត់ឆៅហ្មងគាត់អង្គុយណាកូនគាត់អង្គុយដោយរបៀបចាស់ចាស់ពីដើមអញ្ចឹងណាគាត់អង្គុយចេះគាត់អង្គុយលើដីណាគាត់កងជើងអញ្ចឹងគាត់យកឈើឆ្កឹះភ្លើងលេងចេះគាត់ឆ្កឹះភ្លើងគាត់និយាយជាមួយយើងភ្នែកគាត់មើលយើងចេះគាត់អញ្ចឹងហ្មងគាត់ឆ្កឹះភ្លើងភ្នែកគាត់ស្រឡឹងយើងអញ្ចឹងគាត់ស្រឡឹងមើលយើងអញ្ចឹងទៅគាត់បិទភ្នែកចេះខ្ញុំក៏គិតក្នុងចិត្តថាខ្ញុំដឹងថាវាមិនស្រួលទេគេមកហ្នឹងក៏គេមិនមែនមកតែបាញ់តែសត្វមួយដែរតែយើងមិនហ៊ានសួរគេទេយល់អត់ណាមួយខ្ញុំវាអត់ស្និទ្ធស្រាប់តែពូគាត់មួយទៀតនិយាយពូគាត់មួយទៀតនិយាយហ៎ពួកអូនឯងកុំខ្លាចនៅណេះអត់មានខ្លាឯងគាត់និយាយក្នុងព្រៃហ្មងគាត់និយាយចឹងក្នុងព្រៃគាត់ថាក្នុងនៅបរិវេណនេះអត់មានសត្វខ្លាទេមិនបាច់ខ្លាចមានខ្លាមានអីអត់មានទេនៅម្ដុំនេះតែគាត់ថាមានមួយអត់មានខ្លាតែគាត់ថាមានមួយគាត់ថាមួយហ្នឹងក៏គេមិនងាយធ្វើអីយើងដែរគេម្ចាស់ព្រៃនៅហ្នឹងនៅនេះហ្នឹងហើយអឺនៅនេះអត់មានខ្លាអូនតែមានរបស់មួយរបស់ហ្នឹងកបីកបីខ្ញុំក៏លឺកបីខ្ញុំចាប់ដើមគិតចុយមកព្រីកបីអញគិតក្នុងចិត្តព្រីកបីអត់ទេកូនមិនមែនព្រីកបីទេកបីហ្នឹងកបីអ្នកតានៅហ្នឹងគាត់ប្រាប់យើងត្រង់ត្រង់ហ្មងហើយគាត់សួរយើងខ្លាចអត់ខ្លាចអត់ថាអត់អីទេពូអាយើងនិយាយលេងមួយគាត់ថាអត់អីទេពូមានពូឯងនៅហ្នឹងនឹងខ្លាចអីទៀតទេអញ្ចឹងណាគាត់ក៏សួរនាំខ្ញុំរឿងបល័យគាត់សួរខ្ញុំរៀនមិនអីមិនអញ្ចឹងណាខ្ញុំក៏ប្រាប់ទៅខ្ញុំប្រាប់ថាពូខ្ញុំក៏អ្នករៀននៅក្នុងព្រៃដែរតែខ្ញុំអត់ដែរចូលព្រៃមកដូចថាបែបបត់ដោយលោកពូអញ្ចឹងណាលោកពូចូលមកខ្ញុំឃើញបែបបត់របស់លោកពូយើងនិយាយដល់គ្រឿងសំណែនដែលគាត់សែនគាត់ថាឈប់អូនកុំនិយាយហ្នឹងអាអូនឯងកុំនិយាយរឿងសែនខ្ញុំអញជ្រុលមាត់និយាយបាត់នៅស្ងៀមជឿនក៏គាត់ប្រឡប់ពាក្យគាត់ប្រឡប់និយាយគាត់ប្រឡប់និយាយណាពូគាត់ក៏និយាយថានៅក្នុងព្រៃពីដើមបើពីសម័យមុនណាគាត់ថាសម័យតាគាត់ណាចាហ៊ានចូលមកដល់ត្រឹមប៉ុណ្ណេះហើយរាប់រយគីឡូចូលមក100គីឡូដីប៉ុណ្ណេះហើយដឹងតែមានព្រាយខ្លាដឹងតែមានខ្លាដឹងមានសត្វសាហាវសាហាវហើយតែមកដល់ឥឡូវនេះវាអត់មានគាត់និយាយចឹងគាត់ថាកំភៃវាអត់មានទេតែកុំឲ្យតែយើងខុសមាត់បានហើយរបស់ដែលរស់វាលែងមានតែរបស់ដែលនៅជាមួយម្ចាស់វាមានគាត់ចង់សម្ដៅថារបស់អ្នកតានៅមានតែអាព្រាយខ្លាព្រាយអីនោះវាអត់មានទៀតទេឥឡូវហ្នឹងអញ្ចឹងណាតែគាត់ថាដេកអីប្រយ័ត្នប្រយែងអញ្ចឹងទៅ1 2 3 4 5ខ្ញុំក៏តមួយគាត់ថាពូចូលព្រៃហ្នឹងប្រហែលឆ្នាំហើយពូគាត់ថាចូលព្រៃហ្នឹង12ឆ្នាំហើយគាត់ចូលឆ្អែតហើយព្រៃគាត់ថាគាត់ចូលឆ្អែតហើយដល់ពេលយើងសួរចុះសួរឡើងគាត់រំលឹករឿងមួយគាត់ក៏និយាយរឿងមួយឲ្យស្ដាប់តែមែនសម្ដីគាត់ស្មាទោសគាត់ជនជាតិគាត់និយាយធ្ងន់ធ្ងរណាគាត់ថាកាលដែលគាត់មកជាមួយនឹងពូរបស់គាត់មួយទៀតកាលហ្នឹងគាត់ថាគាត់នៅល្បាក់ខ្ទង់20ជាង27 28កាលហ្នឹងណាពូហ្នឹងគាត់និយាយថាគាត់មកព្រៃជាមួយពូគាត់ថាស្រុកកាលពីដើមអត់មានខ្នល់ជាតិមានអីចឹងទេស្រុកដូចករីអត់មានខ្នល់ជាតិទេផ្លូវតម្រៃដើរទេពូគាត់ទៅសម្រានជាមួយពូគាត់នៅក្នុងព្រៃចង់រឹងនៅក្នុងព្រៃទៅនោះសិតតែដូចថាមេកធាញធំធំចឹងណាពូគាត់ប្រាប់ថាយប់ហ្នឹងបើលឺសំឡេងអីក៏ដោយកុំព្យាយាមស្ដាប់វាកុំស្ដាប់វាឲ្យសោះគាត់ប្រាប់រឿងចឹងតែកាន់លោកពូហ្នឹងណាតែលោកពូហ្នឹងគាត់ថាកាន់ហ្នឹងគាត់ចង់ដឹងគាត់ចង់ដឹងថាពូរបស់គាត់ហ្នឹងនិយាយពិតអត់របស់អីពិតអត់គាត់ថាមេកត្រៀងជនជាតិដើមភាគតិចឲ្យតែគេចូលព្រៃគឺគេទៅនិយាយជាមួយនឹងស្ដេចព្រៃគេចូលទៅនិយាយជាមួយស្ដេចព្រៃគាត់លឺសំឡេងពូគាត់និយាយជាមួយអ្នកណាទេសំឡេងប្លែកប្លែកគាត់លួចមើលគាត់ថាពូគាត់ងើយនិយាយជាមួយគេចេះងើយនិយាយជាមួយអ្នកក្នុងព្រៃងើយនិយាយចេះដល់ពេលគាត់ឃើញរួចគាត់ក៏សួរពូគាត់ថាពូឯងឈរនិយាយហ្នឹងអ្នកណាគេខ្ពស់ខ្ពស់អញ្ចឹងណាកាលហ្នឹងពូគាត់ប្រាប់ថាអរិយព្រៃពួកហ្នឹងសិតតែពួកឆ្មាំដែលពួកគាត់ចូលមកហ្នឹងគឺពួកគាត់មកសុំដូចថាមកសុំទឹកដីសុខសប្បាយពួកគេមានអបិយជំនឿអញ្ចឹងយល់ទេតែពេលដែលគាត់ចេញទៅវិញជាមួយពូគាត់ណាគាត់ថាពេលដែលគាត់ចេញទៅវិញណាមនុស្សដែលចូលទៅក្នុងព្រៃជាមួយពូគាត់14នាក់រត់ជន់ជើងគ្នាតម្រៃដេញជន់តែគាត់ថាតម្រៃហ្នឹងតម្រៃអ្នកតាអាហ្នឹងគាត់ថាគាត់ឃើញច្បាស់តែកាលនៅជាមួយពូគាត់ណាគាត់ក៏លើកគ្រឿងហ្នឹងមកប្រាប់ពួកខ្ញុំនិយាយដូចថានិទានឲ្យពួកខ្ញុំស្ដាប់អញ្ចឹងណា ខ្ញុំក៏ស្ដាប់ស្ដាប់ទៅមើលមកម៉ោង7ជាងម៉ោង7ជាងពួកគាត់ដេញឲ្យពួកខ្ញុំថាដេកទៅទៅដេកទៅមកនេះទៅដេកទៅនេះនេះកម្ពុជាមើលអត់អីទេទៅដេកទៅបើដេកតាអូនពួកខ្ញុំឡើងទៅដេកពួកខ្ញុំឡើងទៅដេកកូនចាមនិយាយរួមកូនចាមទាំង3នាក់តែម្នាក់ទៀតខ្ញុំស្គាល់ឈ្មោះខ្ញុំស្គាល់តែឈ្មោះទីណានឹងមួយឯងទីណាខ្ញុំជឿនគាត់នៅជាមួយពូគាត់ពួកខ្ញុំឡើងទៅដេកឡើងទៅដេកណាយប់បន្តិចកូនយប់បន្តិចយប់បន្តិចពូគាត់គាត់មានកំពង់អស័យមួយកំពង់អស័យដូចខ្លុយអញ្ចឹងណាកូនដូចខ្លុយយើងទេតែផ្លុំទៅអត់ចេញខ្លុយទេផ្លុំទៅលឺសុកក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 ុកអាកំពង់អស័យហ្នឹងណាកុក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 អញ្ចឹងគាត់ផ្លុំគាត់ផ្លុំ2ទៅ3ដងគាត់ផ្លុំទៅហ្នឹងណា2ទៅ3ដងពេលតែគាត់ផ្លុំរួចយើងចេះឆ្ងល់ពូនគាត់ផ្លុំទៅអីយប់ឡើងអញ្ចឹងគាត់ផ្លុំទៅអីជឿនគាត់តោងដើមឈើគាត់ឡើងមកគាត់ឡើងមកលឿនរឹងរឹងជឿននិងរឹងខ្ញុំកតុយចុងជើងរឹងជាប់គ្នាខ្ញុំអើតមើលជឿនខ្ញុំអើតមើលជឿនជឿនបាច់ភ្នែកដាក់ខ្ញុំដូចវាថានៅស្ងៀមអញ្ចឹងណាខ្ញុំរត់តែច្បាស់ក្នុងចិត្តរួចហើយថាពូគាត់ច្បាស់ជាលេងអីក្នុងព្រៃហើយខ្ញុំមិនជឿ12ឆ្នាំដែលគាត់ចូលព្រៃ12 13ឆ្នាំចូលក្នុងព្រៃគាត់មិនចេះអីយល់ទេកូនមិនចេះអីពូគាត់អង្គុយនឹងក្រោមទាំងពីរកូនអង្គុយនឹងក្រោមទាំងពីរជនជាតិណាជនជាតិដើមភាគតិចកូនអង្គុយនឹងក្រោមខ្ញុំមើលមុខជឿនជឿនកវីក្បាលឲ្យខ្ញុំមាត់អត់ឲ្យខ្ញុំមើលអីទេធ្វើធម្មតាខ្ញុំអត់ទេខ្ញុំអត់ទេសុំទោសជឿនជឿនសុំទោសអញចង់ឃើញអញចង់ឃើញមើលតាមសន្លឹងមើលពូគាត់ពីរអ្នកដំបងអង្គុយធម្មតាកូនអង្គុយធម្មតាអញ្ចឹងណាដូចថាគាត់អង្គុយទៅជែកគ្នាទៅជែកគ្នាហើយគាត់ងើបឈរទាំងពីរគាត់សន្លឹងមើលទៅចំណុចដែលគាត់ចង់មើលហ្នឹងណាគាត់សន្លឹងមើលទៅចំណុចដែលគាត់ចង់មើលហ្នឹងមកមើលចាប់ពូគាត់មួយទៀតពូគាត់មួយទៀតមិនមែនពូមួយដែលភ្លេចមុតហ្នឹងទេណាពូមួយទៀតពូមួយទៀតណាគាត់ថាគាត់មើលរួចណាគាត់មើលរួចគាត់ដកសៀតចេញពីចង្កេះគាត់មកកូនសៀតណាសៀតដូចអានោះដូចបកៃអញ្ចឹងកូនដូចអាស័យបកៃអញ្ចឹងចង់ស្រួចដកចេញមកអញ្ចឹងគាត់វត្តវត្តអញ្ចឹងណាគាត់វត្តឲ្យគាត់ដើរទៅហ្មងកូនគាត់ដើរទៅណាគាត់ដើរទៅតែពូមួយទៀតអត់ទៅឯពូមួយទៀតនៅចាំហ្នឹងពូនឹងទៅកូនទៅបាត់5នាទីទៅបាត់5នាទីពូនឹងហៅពូមួយដែលនឹងក្រុមនោះឲ្យទៅឲ្យទៅគាត់ក៏ដើរទៅមែនពូគាត់ដើរទៅពេលដែលគាត់ដើរទៅខ្ញុំចាប់បានកន្លែងជឿនជឿនលើកដៃចេះជឿនណាលើកដៃឡើងលើអត់ដឹងគាត់សូត្រគាថាគាត់អីទេគាត់លើកដៃបណ្ដំឡើងលើអញ្ចឹងណាគាត់ទាញខ្សែកគាត់មកយកបៀមចេះជឿនខ្ញុំគាត់តែឃើញខ្ញុំថាពួកគាត់លេងអាគមគាត់លេងអាគមអីហ៎មែនណាលេងអាគមអីមែនតែពូគាត់ខ្លាំងកូនពូគាត់ខ្លាំងណាគិតមើលចំណោមគ្នាខ្ញុំ3នាក់មានទីណាហើយកូនចាមនឹងមួយទៀតហើយខ្ញុំ3នាក់ឃើញតែខ្ញុំមែនឮតែខ្ញុំមែនអីដែលខ្ញុំឮអីដែលខ្ញុំឮដូចម៉ាស៊ីនអាឈើចឹងឮសំឡេងដូចម៉ាស៊ីនអាឈើចឹងងោងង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 ខ្ញុំចេះតែឮសំឡេងម៉ាស៊ីនអាឈើឮខ្ញុំសួរជឿនជឿននៅក្នុងព្រៃអាឈើជឿនតាមមែនទេមែនទេសំឡេងមួយហ្នឹងខ្ញុំថាជួយសំឡេងមួយហ្នឹងមិនសំឡេងមួយហ្នឹងដែរបើថាសំឡេងកបីក៏វាអត់ប៉ុណ្្នឹងដែរក៏វាអត់ដូចសំឡេងអាណាដែរឮសំឡេងកបីជឿនក៏ប្រាប់ថាកបីតែខ្ញុំឮសំឡេងអាណាជឿអត់ឮសំឡេងអាណាមកសបកកូនមកសបកផ្ដាច់រឹងជឿនណាជឿននៅពីលើផ្ដាច់រឹងធ្លាក់ជឿនដល់ក្រោមខ្វៀកដល់ក្រោមមកកូនដុបដូចតម្លាក់បើអង្គដល់ក្រោមអញ្ចឹងក៏លឺដៀកខ្ញុំគាត់តែឃើញចឹងមិនចោះជួយគ្នាចោះទៅជួយលើកជឿនអួលណែនចេះអួលណែនពូគាត់ដើរមកវិញពូគាត់ដើរមកវិញតែគាត់និយាយភាសាជនជាតិខ្ញុំអត់ចេះស្ដាប់គាត់និយាយមួយជឿនជឿនអត់ហ៊ានមាត់ទេគឺថាគាត់ដេញឲ្យឡើងទៅលើដេញឡើងទៅលើវិញពួកខ្ញុំឡើងទៅលើវិញមែនពួកខ្ញុំឡើងទៅលើដល់ពេលឡើងទៅលើកូនឡើងទៅលើខ្ញុំលឺទៀតនៅក្រោមអត់លឺទេឡើងទៅលើលឺសលេងដូចមិនសិនងោងទេងោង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 អញ្ចឹងណាលឺទៀតហើយលើកនេះខ្ញុំប្រាប់ជឿនថាខ្ញុំលឺឯងខ្ញុំសួរទីណាខ្ញុំសួរគាត់កែប្រូអញលឺសលេងអីទីណាថាអត់សួរម្នាក់ទៀតមកលឺអត់នោះក៏ថាអត់ទេអត់លឺសលេងអីទេអត់លឺសលេងអីទេកូនតែមែនជឿនគាត់ដឹងថាខ្ញុំបិទភ្នែកក៏អត់ចិត្តដែរគាត់ដឹងថាខ្ញុំបិទភ្នែកអត់ចិត្តទេជឿនគាត់អោនមកចិត្តខ្ញុំគាត់ប្រាប់ចិត្ត រនរនឯងរនឯងសលឹងមើលទៅសលឹងមើលកន្លែងពូដើរទៅណាសលឹងរនឯងសលឹងអាយុសលឹងមើលអាយុខ្ញុំចេះតែតាមសលឹងមើលតាមជឿនគាត់និយាយខ្ញុំសលឹងមើលមើលមិនក៏អត់ឃើញដែរល្ងឹតឆឹងបងណាក្នុងព្រៃគាត់ឃើញដើមឈើហ៎មើលមិនក៏អត់ឃើញដែរដល់ជឿនថាចេះរនឯងមើលអាយុហើយរនឯងគិតទៅលើពូទាំងពីរនេះឯងរនឯងគិតឬថារនឯងសម័យឃើញមុខពូទាំងពីរនេះឯងខ្ញុំក៏ព្យាយាមអារបៀបយើងព្យាយាមប្រមូលអារម្មណ៍ណាប្រមូលអារម្មណ៍មើលអាសម័យឲ្យចេញមុខពូហ្នឹងសម័យចុះសម័យឡើងសម័យចុះសម័យឡើងអាទឹកដាអាការគិតរបស់យើងណាកូនវាក៏ឲ្យឃើញរូបភាពមែនឃើញដូចរូបពូហ្នឹងគាត់ពងឈរគ្នាទាំងពីរអ្នកដូចគាត់ដូចថាគាត់ឈរជក់បរិយជក់អីចឹងណាអាយើងសម័យណាអាហ្នឹងអារបៀបថាយើងប្រមូលអារម្មណ៍យើងខំប្រឹងមើលណាយើងប្រាប់វាថាឃើញពូដូចគាត់ឈរជក់បរិយដឹងជឿននិយាយថាម៉េចណាមែនទេរត់ឯងនិយាយខុសហើយមិនមែនពូទេឥឡូវរត់ឯងមើលទៅរួចទេណាមើលទៅរួចទេរត់ឯងថាឃើញពូខ្ញុំឥឡូវរត់ឯងបិទភ្នែកបិទភ្នែកហើយរត់ឯងបិទភ្នែកហើយរត់ឯងសម័យសម័យសម័យខ្ញុំសួរសម័យអីគេសម័យអីគេជឿសម័យថារនឯងមិននៅក្នុងព្រៃរនឯងសម័យថារនឯងពងនៅផ្ទះយើងចាប់ផ្ដើមប្រមូលអារម្មណ៍ថាយើងនៅផ្ទះទៀតហើយប្រមូលអារម្មណ៍ទៀតប្រមូលអារម្មណ៍ពងប្រមូលអារម្មណ៍ផ្ទះបាញ់ក្តាំងផ្ទះបាញ់ណាក្តាំងតែមិនមែនផ្ទះបាញ់កន្លែងយើងនោះលឺនៅចង្ងាយនោះលឺសូផាំងឯងភ្ញាក់ព្រឹតចូលមកផ្ទះបាញ់យើងផ្ទះបាញ់ផ្ទះបាញ់អាពីរនាក់នោះក៏វាលឺដែរលឺផ្ទះបាញ់គាត់តែលឺផ្ទះបាញ់ក្តាំងរួចម្នាក់ម្នាក់បាត់មាត់ឈឹងទាំងខ្ញុំទាំងឯងបាត់មាត់ឈឹងកូនមកសបកធំពូនឹងគាត់មកវិញពូនឹងណាគាត់មកវិញកូនគាត់មកវិញគាត់ឡើងដើមឈើដូចគ្នាគាត់ឡើងតោងទៅដើមឈើគាត់ទៅរឹងគាត់ទៅរឹងគាត់ហើយគាត់និយាយគ្នាមួយពូពីរនាក់គាត់និយាយគ្នាដូចមិននៅព្រៃចឹងគាត់និយាយថាងាងាអញបើឯងកុំខត់អញដាក់បាត់ហើយបើកុំខត់អញដាក់បាត់ហើយគាត់និយាយហើយគាត់សើចឯងជឿគាត់នឹងជឿទេពូនេះដូចក្លាហានដល់ហើយហើយនៅក្នុងព្រៃទៅដូចក្លាហានម៉េចអឺដូចក្លាហានដល់ហើយពូស្រាប់តែមកសបកធំមកកូនអាស្ងាត់រៀងខ្លួនអស់ហើយណាលេងមកសបកធំពូនឹងពូមួយដែលខ្ញុំនិយាយថាភ្នែកគាត់មើលហើយគាត់បិទអញ្ចឹងណាកូនអើយម្ចាស់ថ្លៃមកចាស់ថ្លៃកូនគាត់សើងរងខ្វាច់អញ្ចឹងទៅគាត់មើលទៅក្រោមចេះគាត់មើលគាត់អើយមើលទៅក្រោមគាត់ចុះទៅក្រោមហ្មងចុះទៅក្រោមពូគាត់សួរពូគាត់មួយទៀតសួរចុះទៅអីពូថាអញដូចអត់បានមួយអាហ្នឹងទេអញអត់បានមួយអាហ្នឹងអញបាញ់អាហ្នឹងស៊ីសិនពូហ្នឹងណាគាត់អញបាញ់អាហ្នឹងស៊ីអញបាញ់ឲ្យក្មួយស៊ីសិនចូលយំរ៉ាយអញទៅទេអញទៅមានឃើញសัตว์ស្អីផងពូនឹងបាញ់អាណាគេអាអញទៅគិតក្នុងចិត្តជួយយំរ៉ាយអាយើងគ្រាន់តែលឺព្រោះប្រាប់យើងដឹងខ្លួនយើងមើលទៅក្រោមដែរតែអញមន់ក៏មិនឃើញខ្លាក៏មិនឃើញឆ្កែក៏មិនឃើញតោក៏មិនឃើញគាត់ទៅបាញ់ស្អីគាត់ថាទ្រាំលេងបានដែរអាហ្នឹងអញទៅបាញ់អាហ្នឹងស៊ីសិនជាតិចុយម៉ែពូគាត់ចុះទៅដល់ក្រោមពូនឹងមែនគាត់ចុះទៅដល់ក្រោមកូនគាត់ទាញខ្សែប្រត់ខ្សែវិញកូនខ្សែអំបោះវិញគាត់ទាញវត្តទៅគាត់រុំដៃគាត់រុំដៃពូមួយដែលនៅលើគាត់ស្រែកប្រាប់ពូដែលនៅក្រោមណាគាត់ថាក្រៀកតកជាប់ហើយស្ដីគាត់ណាកូនហើយគៀកតកវាជាប់គឺជាប់ហើយមែនណាកូនគៀកតកជាប់ហើយអញដឹងហើយដល់ទៅមែនកូនដល់ទៅប្រហែលជាចេញពីកន្លែងដែលខ្ញុំកំពុងដេកហ្នឹងប្រហែលលើខ្វះថា4 10 20ជាហ៊ានចឹងកូនមកយើងឃើញមៀងព្រិលឃើញស្មោលគាត់ព្រិលណាគាត់ទៅដល់ហ្នឹងឃើញស្មោលហើយឃើញណាកូនលឺសុកពុកលឺពុកតាមមើលយើងតាមមើលទាំងអស់ពូមួយដែលនៅលើក៏តាមមើលដែរតាមមើលខ្ញុំប្រាប់ថាពូនឹងដឹកកបីដើរចេញមកគៀកកកបីចេះអើយគៀកកកបីកូនគៀកកកបីចឹងអើយជាតិចុយម៉ែមើលគៀកចឹងណាហើយក៏ដើរមកអាកបីវាបោលផងគាត់គៀកផងគេអូឡើងតែបាញ់ព្រៃពូនឹងគាត់ឃើញអើពូនឹងហក់វើងចុះមកកបីតែគាត់ធ្វើអីទេកូនកបីនឹងគាត់ធ្វើអីទេខ្ញុំចាំណាកបីនឹងណាកូនបើថាធំវាមិនធំណាស់ណាឯកបីនឹងមកល្មមបើយើងមើលតែវាពេញចតុងកបីនឹងមកពេញចតុងកបីនឹងគាត់យកមកគាត់អត់យកមកដល់ក្រុមកន្លែងពួកខ្ញុំដេកទេគាត់យកមកគាត់នៅរៀងឆ្ងាយពូនឹងចុះទៅយកខ្សែនឹងរត់កកបីណាពូនឹងគាត់លេងជាមួយប្រឡែងមួយកបីគាត់ប្រឡែងមួយកបីណាកូនគាត់ចងកបីជាប់ដើមឈើគាត់ចងកបីនឹងជាប់ដើមឈើគាត់លេងរបៀបគាត់ញោះកូនគាត់ញោះកបីហ្នឹងណាគាត់ធ្វើគាត់យកក្បាលគាត់គាត់ធ្វើចឹង គាត់ទៅហឺឲ្យកបីវិវត្តគាត់ទៅហឺហឺចឹងណាកបីវាបោលមែនកូនបោលបោលហ្នឹងមិនមែនពូនឹងកម្លាំងណាខ្ញុំអត់ដឹងថាពូនឹងគាត់ប្រើអំណាចអាគមអីក៏ប្រើស្អីខ្ញុំមិនដឹងទេណាកូនតែអំណាចគាត់ដាក់កបីម្ដាយដួលកប៉ុកគាត់ដាក់ម្ដាយគាត់វាយកបីម្ដាយគាត់ដាក់ប៊ឹបអញ្ចឹងទៅកបីដួលកប៉ុកដួលកប៉ុកអាជឿនវាសើចខ្ញុំអត់សើចជាមួយឯងទេខ្ញុំដឹងខ្ញុំអត់សើចជាមួយឯងទេខ្ញុំអត់សើចជាមួយឯងទេជឿនសើចពូនឹងគាត់នៅញោះមួយកបីខ្ញុំគិតក្នុងចិត្តនៅក្នុងព្រៃវាមិនដែលមានកបីទេតែអាកូនចាមពីរនាក់វាថាកបីកបីកបីអញថាកបីកបីអីតែចិត្តអញអ្នកធ្លាប់រៀនអាគមវាមិនដែលមានកបីក្នុងព្រៃអានេះអញអត់ល្ងងដល់ប៉ុណ្្នឹងទេពាក្យហ្នឹងខ្ញុំនិយាយជាមួយជឿនជឿនអញនិយាយមែនណាមិត្តអញនិយាយមែនទេអញអត់ជឿថាពូឯងវាយកបីទេវាមិនដែលដើរចេញពីខ្នល់ជាតិចូលមកដល់ព្រៃចង់3ចង់100គីឡូមានកបីក្នុងព្រៃទេអញមិនជឿអញអត់ជឿថាកបីព្រៃទេអញអត់ជឿបានអាជឿនប្រាប់ខ្ញុំតាមត្រង់បើឯងអត់ជឿនអើបើឯងអត់ជឿទេអញប្រាប់មកអញប្រាប់ឯងពូអញគាត់មកប្រតាក់កបីគាត់ប្រតាក់កបីយកទៅព្រោះបាត់កបីមួយបាត់កបីមួយតែគាត់ថាចាំព្រឹកចាំគាត់ប្រាប់អស់រឿងខ្ញុំថាអញដឹងព្រោះវាមិនដែលគ្មានណាព្រៃកបីណានៅក្នុងព្រៃវាក៏និយាយជាមួយខ្ញុំដែរថាបើភ្នែកឯងមើលឃើញនឹងឯងសំណាងហើយគាត់និយាយចឹងមកថារនបើឯងភ្នែកឯងណាមើលឃើញនឹងឯងសំណាងហើយខ្ញុំថាអើប៉ះខ្ញុំដែរស្មាតោមិនមែនអួតទេកូនអញ្ចឹងមិនម៉ែអត់ចង់និយាយរឿងម៉ែទេខ្ញុំនិយាយតាមត្រង់បើខ្ញុំនិយាយរឿងខ្ញុំគេថាខ្ញុំអួតតែមនុស្សចង់ឃើញមនុស្សខ្ញុំវាចង់ឃើញបើកសក្ការៈកណារិគុណពូនឹងគាត់ចេះមហាទងន់គាត់ចេះមហាសំកាំងគាត់ចេះមហាសំកាំងគាត់ចេះមហាអូតគាត់ចេះមហាកម្លាំងបានគាត់វាយកបីនឹងបានខ្ញុំគាត់តែមើលខ្ញុំដឹងណាធម្មតាយើងអ្នករៀនអាគមក៏មនុស្សអាណាទៅវាយកបីមកដៃងាប់អត់មានទេក៏មនុស្សនឹងរៀនអាគមហើយអានឹងរបស់នឹងទៀតខ្ញុំលួចខ្សែបល័យបើកតម្រាប់ខាងសូគីណេតបល័យខាងសូគីណេតសម្ដេចប្រយមរាជខ្ញុំបើកប៉ណេតឲ្យខ្ញុំមើលឃើញឲ្យខ្ញុំបានឃើញផងបើមានតែមុននឹងយើងបើកយើងឧបដឹកខ្លួនឯងថាបើយើងមានឧបនិស្ស័យបើខ្ញុំប្រកាសណាខ្ញុំម្ចាស់ជ្រកកលំអងទូលេនៃសម្ដេចព្រះមេតសម្ដេចបន្ទាប់ជ័យសូមឲ្យកូនបើកតម្រាទទួលសក្ការៈយាមភ្នែកខ្ចីភ្នែកប្រយមរាជបើកឲ្យកូនមាននិស្ស័យឲ្យកូនបានឃើញទាំងអស់នឹងតែនៅក្នុងព្រៃនេះមានរដ្ឋអំណាចប៉ុណ្ណាឲ្យកូនបានឃើញតែគេមិនឲ្យយើងឃើញអស់និយាយទៅគេឲ្យខ្ញុំឃើញអស់ខ្ញុំព្យាយាមស្រឡឹងមើលគេគ្រប់គ្នាមើលឃើញកបីលើកលែងតែខ្ញុំឯងមើលអត់ឃើញកបីពូដែលគាត់គៀកកបីនឹងមកអាមួយនឹងមិនមែនកបីទេអានឹងមិនមែនកបីទេដែលគាត់គៀកមកនឹងស្វាធំហ៎ស្វានឹងចង់ធំជាងមនុស្សទៀតស្វានឹងពណ៌ប្រផេះស្វាខ្ញុំប្រាប់ទៅជឿណាថាជឿនអញអត់ដឹងថាហើយជឿអញអត់ទេតែអញមើលអត់ឃើញថាអានឹងកបីទេអញឃើញអានឹងស្វាអាជឿនអត់និយាយទេណាអាជឿននៅស្ងៀមអាជឿនថាតាមតែឯងមើលឃើញទេគាត់និយាយចឹងហ្មងអាជឿនពុកម៉ាក់ខ្ញុំគាត់និយាយថាតាមតែឯងមើលឃើញទេអញ្ចឹងខ្ញុំប្រាប់ថាអញមើលអត់ឃើញកបីទេអញឃើញថាអានឹងស្វាអញ្ចឹងបើឯងឃើញស្វាឯងនៅស្ងៀមចាំមើលពូគាត់ធ្វើអីចាំមើលពូគាត់ធ្វើអីមែនគាត់មកយប់យើងមើលដៃក៏អត់តាន់ទេកូនមើលដៃក៏អត់តាន់ទេតែបាត់ថាវាអត់មានចេញរត់អំណាចឃើញបែកផ្កាភ្លើងបែកអីតែកូនល្បិចស្នៀតគ្រូអាគមល្បិចស្នៀតណាកូនគាត់លេងគ្នារបៀបម៉េចក៏យើងអត់ដឹងខ្ញុំដឹងត្រឹមតែប៉ុណ្ណេះពូទាំងពីរហ្នឹងណាកូនពូទាំងពីរហ្នឹងណាគាត់កាន់ដៃបងប្អូនគាត់កាន់ដៃគ្នាទាំងពីរនេះគាត់កាន់ទាំងពីរនេះណាគាត់ដូចថារបៀបថារងចាំឯងមកអញនៅកន្លែងនេះអញចាំឯងមកសិនខ្ញុំប្រាប់ដើមឈើខ្ញុំដែលនៅកូនដើមឈើដែលខ្ញុំចង់រឹងដេកទាំងប្រមាណអ្នកគ្នាខ្ញុំដែលចង់រឹងដេកនៅហ្នឹងណារឹងទាំងអស់ដើមឈើទាំងអស់ហ่ากូនស្ងប់ទាំងអស់លើកលែងតែដើមឈើពួកខ្ញុំនៅឯងវាអត់អង្គក្តាំងទេកូនតែស្លឹកឈើបក់រហូតចេះបក់តែកន្លែងពួកខ្ញុំទេសួរតែបក់នឹងវាសំតែមានខ្យល់អត់មានខ្យល់ទៀតអញហប់ចង់ងាប់នៅក្នុងព្រៃហ៎កូនស្លឹងដើមស្លឹកឈើបក់តែបើមើលតែស្លឹកឈើផ្សេងអត់បក់ឯងស្រាប់តែមកសបក់ឮសលេងពូគាត់នៅក្រុមរឹងពួកខ្ញុំឮសលេងពួកគាត់ណាគាត់ថាកុំចោះហ่าពួកឯងអាអូនឯងកុំចោះហ่าលេខស្រាប់ខ្ញុំភ្ញាក់ព្រឹកខ្ញុំមើលទៅក្រុមទៅឃើញគាត់មែនជួយឃើញគាត់មែនទេឃើញគាត់មែនទេ ជួយចង់របៀបមនុស្សចឹងបាក់ចកេះហ่ากូនជួយពូមិនណោះតាដល់ពេលចឹងខ្ញុំសួរចេះជឿនពូគាត់មកអាពូគាត់ដើរមកហ្នឹងមែនជឿនគាត់សើចជឿនគាត់សើចខ្ញុំគាត់សើចខ្ញុំហើយគាត់ថារ៉ក្រែមិនឲ្យថាឲ្យឃើញក្រែឯងមិនឲ្យឃើញស្វាយអីដែលឃើញមិនហ្នឹងមិនមែនពូទេចុយម្រាយដោយគាត់ចង់ប្រាប់ខ្ញុំថាចេះអីដែលរនឯងបានឃើញមិញហ្នឹងណាដែលខ្ញុំសួរថារនឯងឃើញអីរនថាឃើញស្វាហ្នឹងណាអ្នកមិញហ្នឹងមិនមែនទេមិនមែនពូខ្ញុំពូខ្ញុំនឹងអង្គុយក្រោមនេះតារនពូខ្ញុំនៅនេះអីដែលរនឯងឃើញមិញហ្នឹងណាឆ្មាំព្រៃហ្នឹងឆ្មាំព្រៃអាហ្នឹងឯងធ្លាប់វាយគ្នាជាមួយពូខ្ញុំជួយម្រាយចង់បាក់ចកេះទាំងមកនៅសៀងឯងលេងមាត់បដ ாய் លេងមាត់លេងមាត់ទៀតភ្លឺកូនទៀតភ្លឺទៀតភ្លឺខ្ញុំអត់និយាយឲ្យគ្រប់គ្នាជ្រើមជ្រុលរឿងអាគមទេកន្លែងណាដែលខ្ញុំនិយាយថាគេសឹកអាគមសឹកអាគមកន្លែងណាអត់គឺអត់ទៀតភ្លឺទៀតភ្លឺទៀតភ្លឺពួកខ្ញុំចុះមកម៉ោង3ជាងពួកខ្ញុំចុះមកពួកខ្ញុំចុះមកអង្គុយជាមួយពួកគាត់មកអង្គុយជាមួយពួកគាត់ថាកូនសលឹងមើលកែវភ្នែកគាត់កូនក្រហមតែតមកដូចមនុស្សស្វឹងស្រាអញ្ចឹងភ្នែកពួកគាត់ទាំងពីរអ្នកកូនក្រហមតែតមកជឿណាស់ឲ្យខ្ញុំអង្គុយចិត្តពូពីរអ្នកហ្នឹងឯងគាត់កេះខ្ញុំឲ្យចាញ់ឲ្យពីរអ្នកគាត់អង្គុយតែពីរអ្នកគាត់បានដឹងគាត់និយាយថាមិនគាត់លួចខ្សឹបប្រាប់ខ្ញុំថាឃើញពូខ្ញុំឃើញពូខ្ញុំពងអង្គុយហ្នឹងមិនមែនគាត់ទេកន្លែងហ្នឹងមិនមែនថាខ្មោចមកបន្លំគាត់មិនមែនទេដឹងគាត់ប្រាប់ខ្ញុំថាមិនអត់មេកធាញគាត់ចូលគាត់មេកធាញគាត់ម្ចាស់ស្រុករបស់គាត់ចូលគាត់ទាំងពីរអ្នកតិចទៀតរនឯងដឹងតិចទៀតរនឯងឃើញមកយប់នៅក្នុងព្រៃកែសមាគមមកយប់ពូគាត់អង្គុយជក់បរិយគាត់អត់សលឹងគាត់អត់មើលយើងគាត់អត់អីគាត់មើលតែកន្លែងណាដែលគាត់ចង់មើលបើគាត់ចង់មើលកន្លែងណាគាត់មើលកន្លែងហ្នឹងអត់ដាក់ភ្នែកទេគាត់មើលតែណាដាក់ភ្នែកទេគាត់មែនតើណាពេលមើលចឹងកូនមើលចឹងយប់ឡើងយើងមើលអត់ឃើញអីទេយើងមើលអត់ឃើញអីទេកូនអំឡុងពេលដែលគាត់កំពុងអង្គុយហ្នឹងណាកូនគាត់សែបគាត់សែបមុនគាថារបស់គាត់ជនជាតិគាត់សែបមុនគាថាគាត់សែបមុនគាថាគាត់យកដូចសំណអញ្ចឹងណាគាត់ដូចគ្រាប់សំណអញ្ចឹងណាគាត់យកមកបៀមក្នុងមាត់គាត់យកមកបៀមហើយពីរអ្នកគាត់និយាយភាសាជនជាតិមួយគ្នានិយាយទៅនិយាយមកនិយាយដូចចង់ស៊ីសាច់គ្នាអញ្ចឹងនិយាយសាច់និយាយសាច់មកអើតមើលឯងណាដូចថាពូទី1អញ្ចឹងគាត់និយាយមួយពូទី2និយាយមើលមកអញ្ចឹងអើតអញ្ចឹងបោកគាត់ភ្នែកមើលអញ្ចឹងណាពូនោះអើតមុខមកវិញនិយាយពួកនិយាយចង់និយាយឡើងពូមួយដែលគាត់អាសានិយាយគាត់តម្លាក់ភ្នែកអញ្ចឹងណាគាត់យកដៃផ្ទះទ្រូងគាត់ចេះឯងជួយម្រាយពូនឹងវាយមើលទៅដូចកម្រោលចូលអញ្ចឹងកូនមើលពួកគាត់ដូចកម្រោលចូលអញ្ចឹងគាត់ផ្ទះទ្រូងអញ្ចឹងដូចតែអញចាញ់អញអញ្ចឹងណាគេមេដែរកូនគេកត្រៀងដែរគេមេកត្រៀងគាត់ឯងយល់អត់គាត់ងើបឈរព្រឹបគាត់ចង្អុលដើមឈើគាត់ចង្អុលមកឯងចេញរូបរាងប៉ិតមកជួយម្រាយហ่าណាឯងចេញរូបរាងប៉ិតមកអញឃើញឯងជាអីចាញ់មកឲ្យអញឃើញតែឯងជាអីគាត់និយាយជាមួយយើងណាអញចេះគុំប៉ុណ្ណាក៏ដោយនៅក្នុងព្រៃម៉ែអញទេស្មាតទោសម៉ែអញចេះគិតអញចេះគិតក្នុងចិត្តហើយចុះបើដើមឈើនោះវាកាឡាខ្លួនទៅស្អីឲ្យយើងឃើញមកអញកែបដងងាប់អញកែក្នុងព្រៃអាយើងគិតក្នុងចិត្តឯងសំទោសយើងគិតក្នុងចិត្តចេះពូនោះគាត់និយាយមកដើមឈើឲ្យកាឡាខ្លួនចេញរូបពិតមកហើយខ្ញុំគិតក្នុងចិត្តអូចុះបើកាឡាខ្លួនទៅវាចេញជាស្អីមួយផ្សេងទៀតណាវាកាឡាឲ្យយើងឃើញហ្មងណាអូអញនឹងរត់ទៅណាទេហ่าអញនិយាយមែនអញមានអញរត់ឡើងលើដើមឈើទៅក្នុងរឹងវិញហើយគិតក្នុងចិត្តណាពូគាត់និយាយគាត់និយាយគាត់ដើរទៅទាំងពីរនេះគាត់ដើរទៅទាំងពីរហ្មងគាត់ដើរចូលទៅក្នុងព្រៃគាត់សែបមុនបល័យឲ្យយើងលឺគាត់សែបបល័យក្នុងព្រៃយើងលឺគាត់សែបគាត់សែបបល័យគាត់សូត្របល័យឲ្យយើងលឺសូត្រចាប់គាត់ដើរមកវិញកូនបកៈកាប់ព្រៃអក្សរស្ងាត់កូនបកៈពីរដើមណាកូនឲ្យគាត់ពីរអ្នកលើកកាប់ជួយម្ដងកាប់ជួយម្ដងកាប់ជួយម្ដងអញនឹងញាត់ដៃក្នុងព្រៃនឹងញាត់អញ្ចឹងតែដឹងកាប់អីទេស្មាតោដឹងកាប់អីទេឃើញតែគាត់លើកអញ្ចឹងគាត់កាប់ចំដើមឈើទៅពោកទៅបកមកវិញគាត់កាប់ទៀតណាកាប់គាត់កាប់ជួយម្ដងកាប់ហឺកាប់អូយអញទៅចង់ផ្ទុះក្បាលយីមែនទេចង់ផ្ទុះក្បាលហ្មងគាត់ស្រែកមកនិយាយទៅមកសបកធំគាត់មកសបកធំដែលគាត់ស្រែកនៅក្នុងព្រៃហ្នឹងគាត់ស្រែករួចហត់បាត់គាត់តម្លាក់បកៈចុះក្រោមពេលដែលគាត់តម្លាក់បកៈចុះក្រោមណាកូនបានគាត់ប្រាប់ថាចេះមើលដៃគាត់ថានេះមើលដៃគាត់ខាងហ្នឹងកូនស្នាមខ្វាចស្នាមខ្វាច វាអត់រយះសាច់ឯងគាត់តែវាកទួលវាកទួលដូចយើងខ្វាចដៃចឹងណាកូនខ្វាមចឹងពូនោះគាត់មើលដៃចឹងចុយអញឃើញពូមិនដូចអត់មានធ្វើស្អីមកស្អីមកខ្វាចគាត់ចឹងណាយើងចេះគិតថាលេងស្អីក្នុងព្រៃលេងអីក្នុងព្រៃគាត់ថាបានហើយប៉ុណ្្នឹងបានហើយគាត់ប្រាប់ម៉ោង8ព្រឹកម៉ោង8ព្រឹកចាំចេញពីកន្លែងហ្នឹងវិញម៉ោង8ព្រឹកពួកខ្ញុំក៏អង្គុយម៉ែដេកបានម៉ោងនិយាយមែនណាដេកបានដល់1ម៉ោងចាំដល់ម៉ោង8រហូតដល់ម៉ោង8ព្រឹកពេលដល់ម៉ោង8ព្រឹកណាកូនគាត់នាំយើងចេញគាត់នាំយើងចេញណាពេលដែលនាំខ្ញុំចេញចាំបានរឿងខ្ញុំនិយាយថារឿងជុំពោះវេទនាបាត់ វិញទីបាន ពួកខ្ញុំដើរតាមក្រោយគាត់អាកូនចាមពីរនាក់ហ្នឹងវាដើរពីមុខខ្ញុំជឿនដើរក្រោយពូក៏ដើរពីមុខដើរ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 លេងស្រាប់ខ្ញុំលឺចុយម្ដាយនៅក្នុងព្រៃហើយមិនគិតថាពស់ទើបចម្លែកបើគាត់តែស៊ឺតប៉ុណ្្នឹងណាខ្ញុំងាកមើលខ្ញុំងាកមើលទៅងាកមើលទៅចុយមកដេញស្អីដេញណាដេញមែនណាកូនដេញណាខ្ញុំជឿនគ្រាន់តែលឺវឹងរត់ទៅដល់មុខ ទាញអាដៃអាពីរអ្នកកូនចាស់នោះទៅជាមួយទៀតប្រាប់ពូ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 ពស់ពស់ពស់ពូពស់គាត់ថាពស់ពូនោះក៏គាត់ថាពស់ដែរគាត់ថាពស់តែគាត់ស្រឡឹងរមើលចេះប្រកាក់ក្នុងដៃគាត់ស្រឡឹងរមើលចឹងស្រឡឹងរមើលអ្នកព្រៃគេប្រកែកស្ដាប់កូនគេស្ដាប់ហើយគេដឹងថាចេញមកពីខាងណាមកស្ដាប់ដឹងថាអូពស់នោះចេញពីខាងណាមកពីទិសណាមកគាត់ស្ដាប់ចុះស្ដាប់ឡើងគាត់ស្រឡឹងមើលដូចថាស្រឡឹងមើលថាវានៅហ្នឹងឯងអាហ្នឹងវានៅហ្នឹងឯងយល់ទេគាត់ក៏ចេះហៅសត្វដែរគាត់ចេះហៅសត្វជួយម្រាយវេកអានាមវេកអានាមកូនលួចបោកខ្ញោចអញចង់ញ័រអាចគាត់ប្រាប់កម្រុតកម្រុតគាត់ប្រាប់ថាកម្រុតកម្រុតណានៅស្ងៀមឈរឲ្យស្ងៀមឈរឲ្យស្ងៀមកម្រុតគាត់ប្រាប់យើងតែហ៊ានរត់គឺអត់ឈ្នះអាហ្នឹងឯងអត់ឈ្នះអាពោះកេងកងហ្នឹងឯងកូនអាពវៀនកង់ហ្នឹងឯងគេជនជាតិគេចេះហ៎កូនវេកអានាមបើកចង់កពោះចកេះចង់កពោះចកេះហ่าវេកអានាមបើកខ្ញើត គាត់ណាពីរនាក់ហ្នឹងណាគាត់អង្គុយចោងហោងគាត់អង្គុយចោងហោងណាកូនគាត់អង្គុយចោងហោងគាត់ធ្វើដៃចិត្តគាត់និយាយមួយពោះគាត់ទៅចិត្តគាត់ធ្វើចឹងដដែលដដែលដដែលតតែពោះនឹងអោនតតែពោះនឹងលេងបើកវេកពោះនឹងអោនពេលពោះនឹងអោនណាកូនគាត់បោះរបស់ហាគាត់ដកចេញពីកប៉ៅគាត់មកខ្ញុំអត់ដឹងគ្រាប់ស្អីកូនគាត់បោះមកគាត់ដាក់ក្នុងមាត់គាត់សែបគាត់សែបបល័យគេថារួចគាត់បោះរបស់នោះទៅមួយចំហៀងពោះនឹងដេញតាមហ្មង ពស់នឹងដេញតាមបងប្អូនខ្ញុំជឿកន្លែងហ្នឹងត្បិតតែខ្ញុំមើលអត់ឃើញមែនតែខ្ញុំជឿតែចេះពូហ្នឹងប្រហែលខ្សែរបស់ឲ្យកើតមនុស្សឲ្យកើតជាមនុស្សឲ្យពស់វិញដេញតាមឲ្យដេញតាមអាហ្នឹងគាត់បោះចឹងទៅពស់ដេញទៅហ្មងកូនគ្រាន់តែពស់ហ្នឹងដេញវើទៅពូប្រាប់ថាចាញ់រត់គ្រាន់តែរត់រត់ឡើងបែកអាចស្មាត់ទោសរត់ឡើងបែកអាចឃ្លៀករត់ណារត់រត់ចាញ់ដល់ពេលរត់ចាញ់រត់មកដល់ចិត្តដល់ក្រៅចិត្តដល់ក្រៅទេណាកូនចិត្តដល់ក្រៅពូហ្នឹងគាត់យកឈាមអត់ដឹងឈាមអីទេគាត់មកទោសមកដឹងទេណាខ្ញុំអត់ដឹងឈាមអីទេគាត់យកឈាមមកគាត់លាងបាតជើងគាត់គាត់យកមកលាបនៅបាតជើងគាត់លាងបាតជើងរួចគាត់ក៏និយាយស្ពះទឹកស្ពះដីចេញពីព្រៃគាត់ស្ពះទឹកស្ពះដីបានពួកយើងបន្តដំណើរចេញមកដល់ក្រៅពេលដែលពួកខ្ញុំចេញមកដល់ក្រៅមកដល់កន្លែងម៉ូតូរឿងវាអត់ទាន់ឆ្ងាញ់ទេវាអត់ទាន់ឆ្ងាញ់យល់តែពេលវាអត់ទាន់ឆ្ងាញ់ហ៎រឿងដែលយើងជួបវាមិនមែនដូចយើងនិទានទេកូនចេញមកដល់ក្រៅខ្ញុំក៏អត់ទាន់និយាយទាំងអស់និយាយរួមទៅអត់មានអានិយាយអីទេពួកយើងនាំនេះជិះម៉ូតូចេញពីព្រៃកែសមានាំនេះមកដល់ក្រុងសែនមនោរមមកដល់ក្រុងសែនមនោរមវិញណាពួកខ្ញុំចូលស៊ីបសចូលស៊ីបសពូគាត់ពូនឹងក៏អត់សូវមាត់កដែរគាត់នៅតែអត់សូវមាត់កគាត់នៅស្ងៀមគាត់ទៅហូបបហូបអីធម្មតាអញ្ចឹងណាកូនហូបបហូបអីដែរហូបរួចពួកគាត់ចេញមកជិះម៉ូតូពូគាត់ពីរនាក់គាត់ជិះម៉ូតូមួយគ្នាគាត់ជិះទៅមុនពួកខ្ញុំពីម៉ូតូក្រោយខ្ញុំជិះមួយជឿនខ្ញុំជិះមួយជឿនខ្ញុំជិះតាមក្រោយតែពូគាត់ជិះទៅមុនមកដល់កន្លែងភ្នំបាយឆៅមកដល់ភ្នំបាយឆៅមកដល់កន្លែងភ្នំបាយឆៅពូនោះក៏ចោអុជធូបគាត់ចោអុជធូបនៅនឹងរួចពូនោះគាត់មិនដឹងថាគាត់ចរចាជាមួយស្អីជាមួយគាត់ទេគាត់ឈរនិយាយនៅនឹងមកសបកបានគាត់តទៅមុខទៀតពេលដែលគាត់តទៅមុខមកដល់ផ្ទះខ្ញុំវិញណាបានពូនោះគាត់ហុចខ្សែអំបោះមួយខ្ញុំគាត់ហុចខ្សែអំបោះមួយខ្ញុំអំបោះធម្មតាគេហុចមកគេមកឲ្យយើងពាក់គេឲ្យយើងចងដៃចងអីតែអំបោះនឹងអត់ទេពូនឹងប្រាប់តែចេះយកអំបោះហ្នឹងក្មួយឯងយកទៅចងជាមួយនឹងស្លឹកឈើក្មួយឯងយកទៅចងហើយក្មួយឯងទៅសេឈ្មោះក្មួយឯងនៅលើស្លឹកឈើនោះទៅចាំយកអំបោះចងហើយយកនឹងដេកទៅអត់អីទេយល់អត់កូនយើងអត់ដឹងថាទលៀមត្រឡប់បើពួកគាត់បែបមិនយើងអត់ដឹងទេពេលដែលពួកយើងពេលដែលខ្ញុំយកអំបោះនឹងចងរួចស្អែកឡើងណាបានខ្ញុំទៅជួបជឿននៅកបីងាប់។ ខ្ញុំទៅកបីងាប់ខ្ញុំជួបជឿនទៅដល់ភ្លាមខ្ញុំសួរជឿនខ្ញុំសួរជឿនឯងថាប្រាប់អញរឿងអីហ៎រឿងអីមិនមិនចឹងពេលហ្នឹងចាប់ផ្ដើមជឿនអញ្ចឹងរឿងគឺវាអញ្ចែកមូលហេតុតែគាត់ហៅខ្ញុំទៅហើយពូគាត់ទៅកន្លែងហ្នឹងខ្ញុំនិយាយមួយថ្ងៃនេះណាគឺនិយាយឲ្យគ្រប់គ្នាស្ដាប់សិនតែរឿងដែលមូលហេតុដែលនាំឲ្យទៅដល់ព្រៃកៅសមាហ្នឹងអញ្ចែក ពូគាត់ទី1ពូគាត់ទី1ណាពូគាត់ទី1ហ្នឹងគឺអ្នកចងព្រលឹងខ្មោចបើខ្មែរយើងនិយាយថាគ្រូគ្រូខ្មោចពូគ្រូគាត់ទី2គ្រូសេពឹសពូគាត់ទី2នោះពូគ្រូសេពឹសអញ្ចឹងណាហើយមូលហេតុគឺចែកគាត់ប្រាប់ខ្ញុំថាប្រហែលប្រហែលមួយខែមុនប្រហែលមហាប្រហែលជាមួយខែមុនហ្នឹងណាពូគាត់មួយដែលភ្នែកសលឹងអញ្ចឹងហើយបិទភ្នែកហ្នឹងណាពូមួយហ្នឹងណាគាត់ចិញ្ចឹមកបីគាត់ចិញ្ចឹមកបីណាហើយផ្ទះរបស់គាត់ចុះពីបជ្រៃចូលតាមសាលាបឋមចូលតាមសាលាបឋមជនជាតិទៅត្រង់ព្រៃក្រួយផ្ទះគាត់នៅក្រួយហួសកបីងាប់ទៀតពូគាត់ចិញ្ចឹមកបីអញ្ចឹងណាគាត់ចិញ្ចឹមកបីហ្នឹង3 4ក្បាលដល់ពេលអញ្ចឹងទៅថ្ងៃមួយហ្នឹងពូគាត់ហ្នឹងទាញកបីទាញអីយកមកចងជាមួយនឹងបកគោលចងអីចឹងណាចងជាមួយបកគោលចងជាមួយអីចឹងទៅស្រាប់តែថ្ងៃហ្នឹងប្រពន្ធគាត់ប្រពន្ធបពូគាត់ហ្នឹងណាប្រពន្ធបពូគាត់ហ្នឹងនិយាយថាឯងមានអារម្មណ៍ថាអញបាត់កបីអញ្ចឹងឯងមានអារម្មណ៍ថាបាត់កបីដល់ពេលអញ្ចឹងទៅប្តីគាត់ហ្នឹងគាត់គ្រូអាសេរពឹសគាត់គ្រូស្ដោះផ្លុំណាគាត់ក៏ថាអត់អីទេអញចងបល័យគោចងអីរួចអស់ហើយអញចងក្រាក់ចងអីទុកអស់ហើយវាមិនបាត់ទៅណាទេដល់តែពេលយប់បន្តិចយប់បន្តិចណាយប់បន្តិចពូហ្នឹងពូគាត់ខ្លួនឯងហ្នឹងណាកូនគាត់ថាយប់បន្តិចគាត់លឺកបីវិសេសវិសេសដែរវិសេសម្ដងវាថាម៉ែម្ដងអញ្ចឹងទៅវាបាត់សលេងដល់បាត់សលេងគាត់ក៏ចុះមកគាត់ក៏ចុះមកណាកូនដល់ពេលគាត់ចុះមកឃើញបាត់កបីមែនបាត់កបីនឹងមែនដល់ពេលបាត់កបីមែនគាត់តាមរោដូចថាតាមរោមើលដានណាគាត់ឆ្លោះពិលតាមរោដានដានកបីទៅគេយកទៅណាអញ្ចឹងណាតាមមើលដានមើលទៅកបីនឹងចូលព្រៃកបីនឹងចូលព្រៃគាត់ក៏តាមមើលប្រហែលបាន4ដល់20ម៉ែត្របាន4ដល់20ម៉ែត្រគាត់ក៏ឃើញដានជើងមួយដានជើងនោះមិនមែនដានជើងខ្លាទេគាត់ក៏ឃើញដានជើងមួយដានជើងមនុស្សដានជើងមនុស្សតែដានជើងនោះប៉ុណ្ណេះមិនដានជើងមនុស្សធម្មតាទៀតគាត់ថាដានជើងប៉ុណ្ណឹងជន់ផុងដីជន់ឡើងផុងដីហ្មងដីក្រហមផងឡើងផុងដីពូក៏ឆ្លងមើលគាត់ឃើញផុងជើងប៉ុណ្ណឹងណាពូក៏គាត់មកផ្ទះគាត់មកផ្ទះវិញព្រោះគាត់ទៅម្នាក់ឯងគាត់ទៅទេគាត់ក៏មកផ្ទះវិញគាត់ប្រាប់ប្រពន្ធគាត់ថាមានចោលលួចកបីមានចោលលួចកបីហើយដល់តែពេលមានចោលលួចកបីណាប្រពន្ធគាត់នឹងយំអត់ស្ដាយកបីគាត់យំដល់ពេលយំប្តីគាត់ថាកុំយំញ៉ាំគាត់ទៅតាមរកកបីចាំស្អែកគាត់ទៅតាមរកកបីយល់ទេកូនដល់តែពេលម៉ោងចូលចិត្តម៉ោង10ហ្នឹងចូលចិត្តម៉ោង10ម៉ោងដល់10យប់ហ្នឹងពូគាត់ក៏និយាយថាកបីហ្នឹងមិនមែនមនុស្សអ្នកលួចទេគាត់ប្រាប់ប្រពន្ធគាត់ថាកបីហ្នឹងមិនមែនមនុស្សអ្នកលួចទេកបីហ្នឹងពួកអានៅក្នុងព្រៃមកយកកបីហ្នឹងវាយកកបីហ្នឹងទៅស៊ីហើយទៅស៊ីហើយហើយមូលហេតុដែលគាត់សន្និដ្ឋានអញ្ចឹងដោយសារអីគេអត់គាត់សន្និដ្ឋានត្រង់ថាអញ្ចេះកូនមានសកាពោះលើមានសកាពោះនៅលើដីអាអ្នកដែលមកយកកបីហ្នឹងគឺជិះពោះមកប្រោអាវ៉ាត់ពោះមកគាត់ឃើញសកាពោះកាឡាពោះនៅលើដីគាត់ថាកាឡាហ្នឹងមិនមែនកលាអន្សងទេហើយក៏មិនមែនកាឡាហ្នឹងកាឡាសកាចាស់ដែរហើយក៏មិនមែនកាឡាថ្លាន់ដែរកាឡានេះមិនមែនអត់ក្រោមប្រពន្ធកង់ឡានទេកាឡាពោះហ្នឹងមិនមែនប្រពន្ធមិនមែនប្រពន្ធអីសកាចាស់ពោះថ្លាន់ទេប្រពន្ធកង់ឡានប្រពន្ធកង់ឡានអាកាម៉ាស់គាត់ថាមានតែគេមកយករបស់ហ្នឹងណាគេយកគេតាក់កបីគាត់យកទៅហើយពួកអរិយព្រៃយកកបីហ្នឹងទៅស៊ីយកកបីទៅស៊ីហើយអញ្ចឹងណាគាត់ថាដំបងនឹកឃើញតែអញ្ចេះពូហ្នឹងគាត់ថាចុះមួយខែហ្នឹងគាត់នឹកថាអញ្ចេះដំបងគាត់អត់ទៅតាមទេគាត់ថាបើគេយកទៅបានគេយកទៅបើវាស៊ីវាស៊ីហ្មងទៅទៅរកវិញក៏វាមិនបានអីមកព្រោះវាស៊ីគ្រឿងក្នុងអស់ហើយអញ្ចឹងណាវាស៊ីគ្រឿងក្នុងអស់ហើយអញ្ចឹងគាត់អត់តាមទេដល់ពេលអញ្ចឹងទៅគាត់ក៏ប្រឡែងយូរហ្នឹងណាប្រហែលជាមុនមួយខែដែលហៅខ្ញុំទៅហ្នឹងមុនមួយខែហៅខ្ញុំទៅណាហើយកូនហើយសេកសេកម៉ែហ៎សេកសេកម៉ែហ៎តាប់ហ៎តាប់មកស្រាប់ប៉ានិយាយនៅហ្នឹងហើយស្រាប់ប៉ានិយាយដល់ពេលអញ្ចឹងទៅគាត់ថាដំបងគាត់អត់តាមទេនឹកគេថាអើបើវាស៊ីបាត់ហើយវាស៊ីទៅណាវាបាត់ក៏បាត់ទៅមិនដឹងធ្វើម៉េចទៅរកក៏វាមិនបានមកវិញដែរតែមុនពេលមួយខែកូនមុនពេលមួយខែមុនពេលមួយខែហ្នឹងប្រពន្ធគាត់នៅផ្ទះតែឯងប្រពន្ធគាត់នៅផ្ទះតែឯងគាត់មកពីដកដលងគាត់មកពីដកដលងដកអឺ ទៅដកដលងបេះលងអឺបេះសដែកគាត់មកដល់វិញម៉ោង5ប្រពន្ធគាត់នៅលើផ្ទះប្រពន្ធគាត់ក៏ប្រាប់ទៅចេះឯងណាមានគេមករកឯងមានគេមករកឯងឲ្យដោះឲ្យស្ដោះផ្លុំកូនគេហ្នឹងជន់ប៉ះចំពឹសមានសត្វតិចអញ្ចឹងតែគេរកឯងឲ្យស្ដោះតែឯងអត់នៅឯងអញប្រាប់វាថាអត់តទេតល្ងាចបានពូឯងមកវិញញ៉ាំប្រហែលមើលល្ងាចញ៉ាំប្រហែលវាមកហើយពូហ្នឹងក៏គាត់ស្មានតែមនុស្សដែរកូនគាត់ស្មានតែមនុស្សដែរគាត់ថាអាចចាំឲ្យគេមកគាត់នឹងងូតទឹកងូតអីរួចគាត់ចាំនៅហ្នឹងគេលោកគេមកយល់អត់កូនម៉ោង8យប់ម៉ោង8យប់ហ៎ហែម៉ោង8យប់គាត់អង្គុយនៅលើផ្ទះកបីរត់បោលចេញពីព្រៃពីចកាគេមកកបីរត់បោលចេញពីចកាគេមកបុកកបីគាត់មួយទៀតមកបុកកបីគាត់មួយទៀតម៉ាំងកបីគាត់ដួលខ្ពកកបីនឹងផាយកូនថៃកូនថៃកបីនឹងវាផាយកូនម៉ាំងចឹងទៅកបីនឹងផាយគាត់ចង់មកគាត់ឃើញកបីមកគាត់ថាកបីនឹងមកប៉ុណ្ណានៃកបីនឹងឡើងប៉ុណ្ណានៃហ្មងបុកកបីគាត់ដួលម៉ាំងចឹងទៅកបីនឹងផាយទៅវិញកូនគាត់ថាគាត់ចាប់អារម្មណ៍ត្រង់អីគាត់ចាប់អារម្មណ៍ត្រង់កបីនឹងពេលដែលវាទៅវិញណាដល់បុកឲ្យវារត់ទៅចឹងណាគាត់ថាបីផ្កាភ្លើងព្រាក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 ចេញផ្កាភ្លើងណាកូនល្ងើកភ្លើងណាធ្លាក់ទៅលើខ្នងកបីព្រាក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 បានគាត់ដឹងថាអូវាយកកបីទៅអញទៅមួយប្រហែលវាអត់សុខចិត្តវាមិនចង់យកកបីថែមវាចង់មកលួចកបីទៀតវាចង់យកកបីអស់កបីស៊ីទៀតបានពូថាចាំអញទៅរកឯងវិញមិនបាច់តែមករកអញចាំអញទៅរកឯងវិញគេគ្រូកូនគេជនជាតិគេខ្លាចទេបានគាត់តាមទៅរកអាកបីហ្នឹងគាត់តាមទៅរកអាកបីហ្នឹងណាអញ្ចឹងខ្ញុំនិយាយមុនហ្នឹងប្រាប់អ្នកទាំងអស់គ្នាតែចេះគាត់គៀកកកបីតែខ្ញុំមិនក៏ខ្ញុំឃើញស្វាហ្នឹងណាការពិតអាហ្នឹងមិនមែនកបីទេកូនឆ្មាំព្រៃពួកអរិយព្រៃពួកអរិយស៊ីសัตว์ពួកហ្នឹងតបាយសាច់អញ្ចឹងបានជនជាតិគេធ្វើអីបងប្អូនជនជាតិគេសែនសាច់ស្រស់ស្រស់សាច់សាច់ឆៅសាច់អីឲ្យអញ្ចឹងពួកអរិយហ្នឹងវាស៊ីអាហ្នឹងវាស៊ីអាហ្នឹងណាយល់អត់ដល់ពេលអញ្ចឹងពូគាត់ថាគាត់ទៅរកអាហ្នឹងមិនចាំបាច់ក្រែងមករកអញដល់ផ្ទះចាំអញទៅរកឲ្យដល់ព្រៃវិញពូហ្នឹងគាត់មើលគុណគូគុណគូទៅគាត់ថាអាហ្នឹងនៅនឹងកៅសមានៅព្រៃកៅសមាចាំអញទៅរកឯងចាំអញទៅរកឯងវិញដល់ពេលអញ្ចឹងបាទខ្ញុំនិយាយថាចុះអាហ្នឹងខ្ញុំដំបូងខ្ញុំអត់សូវដឹងឯងខ្ញុំក៏សួរវាខ្ញុំសួរវាថាចុះពូឯងដឹងថាអាហ្នឹងរបៀបអ្នកតាព្រៃឬក៏មិនបាទគាត់ប្រាប់ថាមិនមែនទេពួកហ្នឹងមនុស្សពួកហ្នឹងមនុស្សទេតែប្រភេទពួកគេចិញ្ចឹមពួកព្រលឹងដែលគេចិញ្ចឹមពួកហ្នឹងស៊ីពួកហ្នឹងក៏ដូចមេកធាញដែរមេកធាញក្នុងព្រៃបាទខ្ញុំយល់ថាអូពួកជនជាតិបងប្អូនជនជាតិគេមានពួកហ្នឹងដែរអញ្ចឹងណាអញ្ចឹងបាទខ្ញុំមើលអត់ឃើញកបីខ្ញុំឃើញស្វាខ្ញុំមើលឃើញស្វាអាហ្នឹងរឿងពិតចឹងណាបងប្អូនហើយសាច់រឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអាហ្នឹងរឿងខ្ញុំមកយប់នៅព្រៃកាសមាវាមិនមែនជារឿងសឹកអាគមអីក៏តែវារឿងពាក់ព័ន្ធជាមួយនឹងរឿងមេកធាញរឿងកធាញអឋានកធាញព្រលឹងអីចឹងណាកូនអាហ្នឹងរឿងពិតឯម៉ែមកជួបនៅព្រៃកៅសមាហ្មងកូនឃ្លានមែនហ៎អញ្ចឹងបងប្អូនទាំងនេះខ្ញុំនិយាយរឿងនេះតែបើថាវាមិនមែនជារឿងប្រភេទសឹកអាគមសឹកអីឲ្យយើងឃើញអីជាក់ស្ដែងបងប្អូនស្ដាប់មកក៏យល់ដែរវាអត់អភិនិហាពេកទេតែវារឿងពិតបងប្អូនដឹងតែពិតមិនពិតគ្រប់គ្នាស្ដាប់មកដឹងហើយថារឿងនឹងពិតតែមិនពិតវាអត់មានរឿងអីដែលជំរុញឲ្យគ្រប់គ្នាស្ដាប់មកអូអញ្ចេះចង់អីអត់ទេតែខ្ញុំគ្រាន់តែស្ដាប់ថារបស់នឹងវាមានមែនរបស់ពិតវាមានមែនចុះទៅនាំគ្រូអាគមនឹងទៀតតែគាត់ជួបអីយល់ទេគាត់ជួបអីទៀតអញ្ចឹងតែតោះនេះស្អែកកុំចាំផ្លូវខ្ញុំណាស្អែកមិនចាំផ្លូវខ្ញុំទេព្រោះស្អែកដំណាក់អាគមឡាយម្ដងដំណាក់អាគមឡាយម្ដងចាំជួបគ្នានៅដំណាក់អាគមទៅណាអរគុណច្រើនតោះនេះរីករាយសុខសុវត្ថិភាព។